ជាការគិតគូររបស់រាជរដ្ឋាភិបាលបន្ថែមទៀតទៅដល់ក្រុមមនុស្សចាស់ដែលបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19តាមគោលការណ៍សមាជិកដែលគ្មានការបង្ខិតបង្ខំគឺថាមនុស្សចាស់ចំនួន5រូបអាយុចាប់ពី165ឡើងទៅនៅក្នុងខេត្តព្រះវិហារគឺទទួលបានអំណោយរបស់សម្តេចយេជូរាជរដ្ឋមន្ត្រីកម្ពុជាតាមរយៈលោកជំទាវអវណ្ឌិន បេសកកម្មចំនួន2ថ្ងៃចាប់ពីថ្ងៃ20 8 ថ្ងៃ 20 9សីហានេះលោកជំទាវអវណ្ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការដប់9បាននាំយកនៅអំណោយសម្ដេចសទ្ធរបស់សម្ដេចដេជោជាថវិកាបីលានរៀលនិងគ្រឿងឧបភោគបរិភោគមួយចំនួនទៀតជូនលោកយាយចំនួន5រូបដែលមានអាយុជាង100ឆ្នាំសមាជិកចាក់វ៉ាក់សាំងកូវីដ-19នៅខេត្តព្រះវិហារ លោកយាយទាំង5រូបទី1គឺមានឈ្មោះលោកយាយសារឿងអាយុ101ឆ្នាំរស់នៅក្នុងឃុំស្រយ៉ង់ស្រុកគូលែនទី2លោកយាយសុកសាំងអាយុ106ឆ្នាំទី3លោកយាយប៉ាងសំទោសគឺលោកយាយប៉ាងប៊ុគឺជាជនជាតិភាគតិចគួយអាយុ109ឆ្នាំទី4លោកយាយសូអូនអាយុ107ឆ្នាំនិងទី5លោកយាយគឹមសៅអាយុ107ឆ្នាំដែល ទី4ចុងក្រោយនេះគឺរស់នៅក្នុងស្រុកសានជ័យដូចគ្នានៅក្នុងការនោះដែរលោកយាយបានដឹងថាបន្ទាប់ពីបានចាក់វ៉ាក់សាំងរួចសុខភាពរបស់ពួកគាត់គឺល្អជាងមុនពលគឺបាត់នៅអាការៈចុកដៃចុកជើងនិងទទួលទានអាហារបានច្រើនជាងមុនជាដើមក្រៅពីនេះលោកយាយបានបន្តថាអំណោយដែលទទួលបានពីសម្តេចដេជោនេះនឹងយកទៅធ្វើបុណ្យមួយផ្នែកនិងមួយផ្នែកទៀតទុកដោះស្រាយជីវភាពប្រចាំថ្ងៃ បាទតាមប្រសាសន៍លោកជំទាវអវណ្ឌិនបានឲ្យដឹងថាការផ្ដល់អំណោយរបស់សម្តេចដេជោនាយករដ្ឋមន្ត្រីកម្ពុជាជូនលោកយាយលោកតាដែលមានវ័យចាប់ពី100ឆ្នាំឡើងទៅដែលបានសមាជិកចាក់វ៉ាក់សាំងកូវីដ-19គឺជាការជំរុញលើកទឹកចិត្តដល់ពលរដ្ឋមកទទួលយកនៅការចាក់វ៉ាក់សាំងព្រោះថាមនុស្សចាស់គឺជាក្រុមប្រឈមមុខនឹងជំងឺកូវីដ-19បានផ្ដល់អំណោយជូនលោកយាយលោកតាសមាជិកចាក់វ៉ាក់សាំងកូវីដ-19ដែលមានអាយុពី100ឆ្នាំឡើងទៅប